សាច់អូនប្រវែង1500ម៉ែត្រនិងរបាំងខុសច្បាប់ប្រមាណ10របាំងត្រូវបានរកឃើញជាបន្តបន្ទាប់ក្នុងតំបន់បឹងទន្លេសាបសហការឧបត្ថម្ភដោយម៉ូតូអគ្គិសនីម៉ាក់អ៊ូយ៉ាងសន្សំសំចៃបានច្រើនតម្លៃធូរថ្លៃជាងគេអាចបង់រំលោះបានចូលរួមមុនត្រឹមតែ10%តែប៉ុណ្ណោះខលអេឡូនីសូមចុចគុណ60363000ឧបករណ៍លបរាវដែលមានក្រឡាតូចជាង3សង់ទីម៉ែត្រនិងសាច់អួនខុសច្បាប់ប្រវែង1500ម៉ែត្រត្រូវបានរកឃើញជាបន្តបន្ទាប់ក្នុងបឹងទន្លេសាបក្នុងភូមិសាស្ត្រស្រុកពួកនិងស្រុកប្រាសាទបាគងខេត្តសៀមរាបបើតាមសារអត្ថាធិប្បាយលើគណនី Facebook ផ្លូវការរបស់ក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបានឲ្យដឹងកាលពីថ្ងៃទី 15 ខែសីហាកន្លងទៅថាក្រុមអន្តរាគមន៍ថ្នាក់ជាតិទប់ស្កាត់និងបង្ក្រាបបទល្មើសជលផលបឹងទន្លេសាបប្រចាំស្នាក់ការ កំពុងភ្លុកបានចេញប្រតិបត្តិការបង្ក្រាបបទល្មើសជលផលបឹងទន្លេសាបចំនួន2គោលដៅដោយក្នុងគោលដៅនោះមាននៅចំណុចមាត់ពីមមេជ្រៃឃុំកែពណ៌ស្រុកពួកនិងស្រុកប្រាសាទបាគងខេត្តសៀមរាបក្រុមការចូលរួមពីលោកទាកំសត់ប្រធានមន្ទីរកសិកម្មរុក្ខាប្រមាញ់និងនេសាទខេត្តសៀមរាបនិងគោលដៅទី2មានលោកខាអិតអនុប្រធានការិយាល័យវិវិតកម្មបានដឹកនាំកម្លាំងអន្តរាគមន៍ថ្នាក់ជាតិត្រួតពិនិត្យនិងបង្ក្រាបបទល្មើសនៅក្នុងកន្លែងអភិរក្សជលផលកំពង់ភ្លុកជាមួយគ្នានោះអំឡុងពេលចុះបង្ក្រាបក្រុមការងារបានប្រទះឃើញឧបករណ៍ខុសច្បាប់មួយចំនួនរួមមានឧបករណ៍លបរាវដែលមានក្រឡាតូចជាង3សង់ទីម៉ែត្រនិងលើសប្រវែងកំណត់ចំនួន1ករណីរបាំងសាច់អួនដប់របាំងក្បាលលបដប់គ្រឿងសាច់អួនប្រវែង1500ម៉ែត្រចម្រឹង600ដើម និងសន្ទូចរណងចំនួន1200ផ្លែព្រមទាំងចាក់លែងកូនត្រីចម្រុះចំនួន30គីឡូក្រាមផងដែរក្រោយពីបានរកឃើញសមត្ថកិច្ចនិងរឹបអូសវត្ថុតាងដើម្បីបំផ្លាញចោលឧបករណ៍ល្មើសច្បាប់ទាំងនោះ គូបញ្ជាក់ថាកាលពីថ្ងៃទី13ខែសីហាឆ្នាំ2021កន្លងទៅនៅក្នុងប្រតិបត្តិការក្នុងខេត្តកំពង់ធំកំពង់ឆ្នាំងនិងពោធិ៍សាត់ក្រុមការងារជំនាញបានបង្ក្រាបបទល្មើសបានចំនួន7ករណីដោយបានរុះរើរបាំងសាច់អួនក្រឡាញឹក13របាំងប្រវែង1650ម៉ែត្ររបង្ស្បៃមុង21របាំងប្រវែង2350ម៉ែត្ររបាំងស្បៃមុងក្រឡាញឹក9របាំងប្រវែង403ម៉ែត្ររបាំងអូនលើសប្រវែងចំនួន3របាំងប្រវែង600ម៉ែត្រលូសាច់អូនក្រឡាញឹក42ម៉ាត់លូកង់ស្បៃមុង41គ្រឿងនិងបង្គោលចម្រឹងចំនួន3805ដើម នេះបើតាមក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបានបញ្ជាក់ម៉ូតូអគ្គិសនីម៉ាអ៊ូយ៉ាងសន្សំសំចៃថវិកាសម្រាប់គ្រួសារលោកអ្នក